អីទទួលបានវីដេអូថ្មីថ្មីសូមចុច subscribe រួចចុចសញ្ញារូបកណ្ដឹងសូមអរគុណបាទសំណួរពីប្រូរតនាជំរាបសួរលោកគ្រូខ្ញុំចង់សួរសំណួរមួយតើធ្វើដោយម្ដេចដើម្បីជោគជ័យនៅក្នុងការសិក្សាអរគុណលោកគ្រូទុកជាមុន បាទដើម្បីជោគជ័យក្នុងការសិក្សាគឺយើងត្រូវជ្រើសរើសយកជំនាញសិក្សាឲ្យត្រូវតឹងគោលដៅនៃជីវិតរបស់យើងបើមិនជាយើងមិនបានជ្រើសរើសជំនាញសិក្សាត្រូវនឹងគោលដៅជីវិតរបស់យើងទេការសិក្សារបស់យើងមិនបានប្រើប្រាស់នៅតាមពុលបេះដូងឬក៏ ប្រាស្រ័យនៅធម្មពលនៃឆន្ទៈដែលជាកម្លាំងឌួងចិត្តក្នុងការជំរុញឲ្យកើតមាននៅសមត្ថផលផ្សេងផ្សេងសមត្ថផលនានាសមត្ថផលទាំង lain នៅក្នុងជីវិតរបស់យើងទេបានដូច្នេះថាយើងរៀនដោយអត់មានឆន្ទៈព្រោះអត់មានគោលដៅជីវិតគោលដៅជីវិតធ្វើឲ្យយើងស្រឡាញ់ចូលចិត្ត គូដៅជីវិតជំរុញយើងឲ្យចង់ទៅសម្រេចវាគូដៅជីវិតជំរុញយើងឲ្យចង់ទៅដល់វាគូដៅជីវិតវាធ្វើឲ្យយើងរំភើបរីករាយវាជាទីគន្លែងដែលយើងរំពឹងថាដែលយើងគិតថាយើងនឹងប្រោរប្រាសជីវិតនៅទីនោះ បានល្អប្រសើរហើយអ្នកណាណាក៏ចង់ទៅដល់គោលដៅមួយនៃជីវិតដែលខ្លួនបានកំណត់ដែរហើយដើម្បីឲ្យយើងមានធមពលនៅក្នុងការសិក្សារៀនសូត្រគឺយើងត្រូវយកគោលដៅនោះមកជំរុញមកលើកទឹកចិត្តយើងត្រូវយកគោលដៅនោះដាក់ពីមុខយើងហើយលើកទឹកចិត្តអូសទាញចិត្តយើងឲ្យចិត្តយើងកាត់មានធមពលហើយធមពលនឹងត្រូវបានឆក់ទាញទៅកាន់គោលដៅដល់បែបហ្នឹងទៅយើងរៀនដោយឆន្ទៈ ការសិក្សារៀនសូត្ររបស់យើងពុះពេញដោយធម្មបុលពុះពេញដោយសេចក្តីស្រឡាញ់ពុះពេញដោយការពេញចិត្តដល់យើងរៀនដល់ការពេញចិត្តយើងរៀនដល់ការស្រឡាញ់ការសិក្សារបស់យើងវាមានប្រសិទ្ធភាពយើងរៀនមិននឿយណាយយើងរៀនមិនធុញទ្រាន់យើងរៀនមិនងុយដេកយើងរៀនមិនខ្ជិលច្រអូសយើងរៀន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 ក្នុងមួយថ្ងៃមួយថ្ងៃយើងពេញចិត្តយើងចូលចិត្តក្នុងការសិក្សារៀនសូត្រដល់យើងពេញចិត្តសិក្សារៀនសូត្រអញ្ចឹង ធម្មពលនៃดวงចិត្តនឹងវាបានបានចេញមកហើយនឹងស្រោចស្រពទៅដល់សរីរាងកាយរបស់យើងឲ្យសរីរាងកាយរបស់យើងធ្វើកិច្ចការងារដោយសុខហាប់ធម្មពលបេះដូងនឹងបានជំរុញទៅដល់ខួរក្បាលរបស់យើងឲ្យខួរក្បាលរបស់យើងភ្លឺស្វាងនៅពេលដែលខួរក្បាលរបស់យើងភ្លឺស្វាងយើងរៀនប្រកបដោយស្មារតីយើងរៀនប្រកបដោយសតិយើងរៀនប្រកបដោយការយល់ដឹងដូច្នេះការសិក្សារបស់យើងគឺជាការបើកផ្នែកប្រកបដោយសតិស្មារតីហើយស្រូបយកអ្វីៗដើម្បីមកបំផានជីវិតកសាងសមត្ថភាព ដែលប្តេតសម្ដែងគោលដៅយើងគួតសិក្សារៀនសូត្រដោយមានគោលដៅយើងគួតជ្រើសរើសគោលដៅដែលយើងស្រឡាញ់ពេញចិត្តយើងគួតស្រឡាញ់ពេញចិត្តអ្វីដែលយើងបានជ្រើសរើសហើយយើងគួតខិតខំប្រឹងប្រែងរៀនសូត្រអ្វីដែលយើងបានជ្រើសរើសបន្ទាប់ពីយើងជ្រើសរើសនៅមុខវិជាឬក៏ជំនាញស្របតនឹងគោលដៅជីវិតរបស់យើងហើយគឺយើងត្រូវស្រឡាញ់វាស្រឡាញ់វាវាកើតមាននៅឆន្ទៈស្រឡាញ់វាវាកើតមាននៅធម៌ពលស្រឡាញ់កាន់តខ្លាំងរៀនកាន់តបកកាយ ស្រឡាញ់កាន់តែខ្លាំងពុះពៀរកាន់តែខ្លាំងស្រឡាញ់កាន់តែខ្លាំងឧស្សាហ៍កាន់តែខ្លាំងស្រឡាញ់កាន់តែខ្លាំងព្យាយាមកាន់តែខ្លាំងស្រឡាញ់កាន់តែខ្លាំងខិតខំប្រឹងប្រែងកាន់តែខ្លាំងចេះសួរថាតើវិធីធ្វើម៉េចដើម្បីឲ្យរៀនសូត្រ បានប្រកាសថាអត់ចាំបាច់សួររោវិធីទេឲ្យតែយើងឆ្លាញ់យល់នឹងគិតខំរៀនសូត្រដោយខ្លួនឯងវិធីវានឹងកើតមកជាបន្តបន្ទាប់ដោយខ្លួនឯងវិធីនៃការសិក្សារៀនសូត្រវាអត់មានដែនកំណត់ទេហើយវាក៏មិនមែនជាគោលការណ៍ជាក់លាក់ដែលត្រូវប្រតិបត្តិជាគោលដែរប៉ុន្តែវាអាស្រ័យទៅលើគ្រឿងស្រោបរបស់យើងដែលគ្រឿងស្រោបរបស់យើងនោះជាគ្រឿងស្រោបដែលជំរុញមកពីចិត្តចំណេះដឹងចូលទៅក្នុងខួរក្បាលរបស់យើងតាមរយៈ ការមើលឃើញការអានការស្តាប់ការន័យការគិតការគូសការវេះការកត់ត្រាការពិចារណាការពិសោធន៍ការអនុវត្តលក្ខណលក្ខណ៍វិធីកាត់មាន admin ដើនកំណត់ ហើយយើងមិនចាំបាច់ថាយើងរៀនធ្វើម៉េចដើម្បីចេះដែរតែអ្វីដែលសំខាន់នោះគឺថាតើយើងមានចំណងក្នុងការរៀនហើយឬនៅបើសិនជាយើងមានចំណងក្នុងការរៀនវិធីវានឹងការឡើងដោយខ្លួនឯងចំណងវារញច្រើនឲ្យយើងរីករោចមជ្ឈបាយគ្រប់បែបយ៉ាងទាំងអស់រីករោចមជ្ឈបាយដើម្បីបើកផ្នែករៀនរីករោចមជ្ឈបាយដើម្បីទៅសាលារៀនរីករោចមជ្ឈបាយដើម្បីទិញសៀវភៅយកមករៀនរីករោចមជ្ឈបាយដើម្បីអាន ពេលខ្លះ ਦੇ ចហើយក៏អានពេលខ្លះចូលបន្ទប់ទឹកក៏អានពេលខ្លះដើរក៏អានពេលខ្លះជីកក៏អានពេលខ្លះធ្វើកិច្ចការងារក៏រៀនវាកើតមកពីចំណង់របស់យើងឲ្យតែយើងចង់ពិតប្រាកដយើងនៅរោងមជ្ឈមណ្ឌលអប់រំសិក្សារៀនសូត្រដោយខ្លួនឯងយើងមើលប្រធានាធិបតីទី16របស់សហរដ្ឋអាមេរិកគឺប្រធានាធិបតីអាប់រាហាមលីនខុននៅពេលដែលគាត់មានបំណងចង់ក្លាយជាមេធាវីគាត់ចាប់ដើមរៀនជាបាក់ ដែលការចាប់រៀនច្បាប់របស់គាត់នោះគឺគាត់រៀនដោយការអានដោយខ្លួនឯងអត់បានចូលសាលាច្បាប់ទេហើយគាត់អត់បានចូលសាលាដែលនាំឲ្យគាត់ចេះអានទេប៉ុន្តែគាត់រៀនប្រកបគាត់រៀនអានគាត់មានមតិបាយទៅតាមការត្រេះរិះតាមការសួរតាមមតិបាយតាមចំណងរបស់គាត់គាត់ជាកូនកំប្រៀមម្ដាយគាត់មានម្ដាយចុងរបស់គាត់ដែលមិនសូវខ្វល់ខ្វាយនឹងការសិក្សារៀនសូត្រគាត់រៀនដោយខ្លួនឯងគាត់មិនបានរៀននៅសាលាទេពេលថ្ងៃគាត់ត្រូវលក់ពោតលី គាត់ត្រូវស៊ី chnoul អំទูกដាក់ភ្នៀវស្ទេចចោដាលេងគាត់ត្រូវរកស៊ីពុះអស់ គាត់ត្រូវរោគស៊ីលីសែងគាត់ត្រូវរោគស៊ីដឹកផលិតផលបន្លែតាមទូកលក់អញ្ចឹងគាត់មានពេលរៀនតែពេលយប់ទេដល់គាត់មានពេលរៀនតែពេលយប់អញ្ចឹងគាត់ធ្វើយ៉ាងម៉េចក្នុងកាលសម័យនោះវាអត់មានពុលម៉ែទេអញ្ចឹងគាត់ចាប់ដើមបង្កាត់ភ្លើងបង្កាត់ភ្លើងហើយបានអាក umnat អស់ដែលយកបង្កាត់ភ្លើងហ្នឹងយកមក плом плом ហើយដាក់ពីលើសុផៅទៅដាក់មួយ chnot មួយ chnot ឲ្យមើលឃើញអាសមួយ chnot មួយ chnot ទៅអញ្ចឹង плом មកផែតអ៊ីចឹងទៅឃើញអាសមើលអាសមួយ ទោះអញ្ចឹងទៅ плом មកផែតមើលអសល់មកជួយអញ្ចឹងទៅអាហ្នឹងឃើញឃើញវិធីរបស់គាត់មានដោយខ្លួនឯងគាត់ដោយសារតែចំណងរបស់គាត់ហ្នឹងវាចង់ខ្លាំងចូលគាត់ចង់ខ្លាំងជាមេតាវីណូ កាលនោះគាត់អតនចង់ខ្ល้ายជាប្រធាននីតិប្បញ្ញត្តិនៅឡៃទេគាត់ចង់ខ្ល้ายជាមេធាវីសិនហើយបន្តមកបានគាត់ចង់ខ្ល้ายទៅជាប្រធាននីតិប្បញ្ញត្តិសហរដ្ឋអាមេរិកតាមរយៈចំណងនោះធ្វើឲ្យមនុស្សរីករមមន្តោបាយសិក្សារៀនសូត្រដោយខ្លួនឯងការខិតខំប្រឹងប្រែងត្រូវបានរួញច្រានពីខាងក្នុងដោយធម្មពលនៃចំណងគាត់ឆ្លៀតរៀនដើររៀនដេករៀនពេលខ្លះរៀនដេកសកម្មភាពខ្លះដេកខ្លះកាប់មុខខ្លះត្រេតខ្លះផ្អែកដើមឈើខ្លះកាប់អុសបដាដាក់សិភៅនៅពីមុខបដាខ្លះចេះ សម្រាប់បន្តេញទូចទាញសិភៅយកមកអានលក់ពោតលេងប다ដាក់សិភៅលើកច្រាញប다ពេលដែលហត់នឿយពីការលក់ពោតយកសិភៅនោះយកមកអានចឹងយើងឃើញថាមួយថ្ងៃមួយថ្ងៃ អាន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 កាលនោះអតនមាន YouTube ឥឡូវនេះបងប្អូនទំនើបជាង Abraham Lincoln ឆ្ងាយណាស់ Abraham Lincoln មិនបានចូលសាលាច្បាប់ទេប៉ុន្តែប្រឡងជាប់មេធាវីឥឡូវបងប្អូនមានសាលារៀនហេតុអីថាយើងរៀនមិនប្រកែលុះតាតយើងខ្ជិលរៀនហើយមិនត្រឹមតែយើងមានមធ្យោបាយក្នុងការរៀនត្រឹមតែសាលាមួយមុខទេតាម YouTube ក៏យើងអាចរៀនបានជាផៅក៏យើងអាចរៀនបាន Facebook ក៏យើងអាចរៀនបានយើងមានមធ្យោបាយជាច្រើនយើងមានឧបករណ៍ជាច្រើន យើងមានឯកសារច្បាស់ច្បរយើងមានបុគ្គលចែករំលែកច្បាស់ច្បរដែលយើងអាចរៀនបានផែនដីសៀវផៅចំណេះដឹងគឺនៅក្នុងកណ្ដាប់ដៃរបស់បងប្អូនទាំងអស់គ្នាបើថាបងប្អូននៅតែខ្ជិលទៀតគ្មាន ព្រះឯណាមកជួយបងប្អូនបានទេរឿងរៀននេះមិនមែនយកលុយទៅទិញសភៅយកមកញុកនឹងក្បាលយើងឲ្យយើងចេះបានទេមិនមែនយកសភៅទៅដំទឹកឲ្យយើងចេះបានទេយកដំទឹក1000ទឹកយកទឹកមួយយកមកផឹកទៅឲចេះអត់ទេយើងអាចយកលុយទៅទិញសភៅបានប៉ុន្តែរឿងចំណេះដឹងនេះទិញមិនបានទេទោះតែយើងបឺតក្រេបជញ្ជក់ ចង់ចេះចង់ដឹងដោយខ្លួនឯងយើងអាចយកលុយទៅបង់សាលាបានប៉ុន្តែអារឿងចេះដឹងនេះគឺថាទាល់តែយើងខ្លួនឯងយើងជាអ្នកខិតខំប្រឹងប្រែងរៀនសូត្រយកអង្គនៃការចង់ចាំរបស់យើងគឺខួរក្បាលរបស់យើងបើកចញ្ចក់ ដោយការយកចិត្តទុកដាក់ចំពោះបទទៅយើងអាចចេះបានយើងអាចយកកាសស្តាប់ YouTube ដាក់ញាត់ចូលទៅជាបានប៉ុន្តែយើងមិនអាចយកចំណេះដឹងដាក់ចូលក្នុងខួរក្បាលរបស់យើងទេប្រសិនបើអំងនៃការចងចាំរបស់យើងវាមិនស្រូបយកហើយវាមិនស្រូបយកដោយសារអីវាមិនស្រូបយកគឺដោយសារតែចំណងរបស់យើងយើងមិនអត់មានបើចំណងរបស់យើងមានយើងប្រកាសជាផ្ដោតអារម្មណ៍ដល់យកចិត្តទុកដាក់ចំពោះបទហើយយើងពិតជាអាចស្រូបយកចំណេះដឹងទាំងឡាយដែលគេជួយ រំលែកឬចំណេះដឹងទាំងឡាយដែលមាននៅក្នុងឯកសារឬក៏សិភៅដាក់ចូលទៅក្នុងខួរក្បាលរបស់យើងបានឥឡូវនេះយើងមិនចាំបាច់ខ្វល់ថាតើយើងរៀនតាមមជ្ឈបាយបែបណាប្រើគ្រឿងស្រោលរបស់យើងយ៉ាងដូចម្ដេចខ្លះ ប្រើចិត្តឆក់យកយ៉ាងដូចម្តេចខ្លះប្រើសម្បញ្ញ្យប្រើខួរក្បាលរបស់យើងក្នុងការបង្កើតវីរយ៉ាងដូចម្តេចខ្លះនោះទេប៉ុន្តែអ្វីដែលយើងត្រូវបង្កើតជាចម្បងដំបូងបំផុតនោះគឺតើយើងចង់ហើយឬនៅតើយើងចង់រៀនសូត្រហើយឬនៅតើយើងស្រេកឃ្លានការរៀនសូត្រហើយឬនៅរកចំណង់របស់យើងឲ្យឃើញបើយើងមានចំណង់កាន់តែខ្លាំងយើងនឹងមានមោទនភាពដោយខ្លួនឯងដោយស្ way ប្រវត្តិបើលោកអ្នកយល់ថាមានប្រយោជន៍ជួយ share បើមានសំណួរចូល comment បើចង់រៀនខល017 3037